ทำมังรักษาសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអេដមីននាំយកសាច់រឿងបែបរន្ធត់មួយដែលមានចំណងជើងថាក្រណោមគ្រូខ្មោចយកមកធ្វើការសម្រាយជូនអ្នកទាំងអស់គ្នាទស្សនាឬមួយនេះគឺនិយាយអំពីអ្នកដែលរៀនវិជ្ជាអាគមជាពិសេសគឺវិជ្ជាអាគមកំចាត់ខ្មោចអ្នកដែលរៀននៅវិជ្ជាអាគមទាំងអស់នេះត្រូវមានដំណំអ្វីខ្លះជាពិសេសតើពួកគេត្រូវឆ្លងកាត់នៃការពិសោធន៍អ្វីខ្លះជាមួយនឹងខ្មោចទើបពួកគេខ្លាចទៅជាគ្រូខ្មោចដ៏ខ្លាំងពូកែបានគឺមានធ្វើការបកស្រាយបង្ហាញនៅក្នុងសាច់រឿងមួយនេះចំពោះសាច់រឿងមួយនេះគឺមានការលងបន្លាចជាខ្លាំងដោយសារតែគ្រូអាគមដែលនៅក្នុងសាច់រឿងមួយនេះតែទៅធ្វើការដកពិសោធន៍ដោយផ្ទាល់ជាមួយនឹងវិញ្ញាណខ្មោចដើម្បីចង់ដឹងពីសមត្ថភាពដ៏ពិតប្រាកដរបស់គ្រូអាគមកំចាត់ខ្មោចតើគេអាចខ្លាចទៅជាគ្រូខ្មោចដ៏ពិតប្រាកដហើយឬនៅដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរសូមទស្សនានៃការសម្ដែងសាច់រឿងរបស់ Admin ទាំងអស់គ្នាតែម្ដងទៅដែលផ្ដើមនៃសាច់រឿងដំបូងនោះគឺមានគ្រូអាគមម្នាក់គាត់មានកូនសិស្សម្នាក់ដែលមានឈ្មោះថាកែវហើយនៅពេលនេះកែវគឺបានលួចមកដោយស្ងាត់ស្ងាត់មិនបានប្រាប់គ្រូរបស់ខ្លួននោះទេហើយគោលដៅរបស់គេគឺគេមកកន្លែងដែលសម្បូរខ្មោចច្រើនជាទីបំផុតនៅពេលដែលគេមកដល់នោះគេក៏ចាប់ផ្ដើមរត់ជង្គង់ចុះនិងចាប់ផ្ដើមរៀបចំធ្វើពិធីដោយសារតែគេដឹងថាមុនពេលដែលគេចូលទៅខាងក្នុងគេត្រូវតែឆ្លងកាត់នៅវិញ្ញាណខ្មោចដែលការពារនៅទីនេះសិនដូច្នេះកែវបានយកខ្សែកដែលលោកគ្រូបានទុកឲ្យការពារខ្លួននឹងយកមកធ្វើការប្រសិទ្ធីបន្ទាប់មកគេក៏បានពាក់ដើម្បីការពារខ្លួនហើយបែរដែលមិនភ្លេចនោះគឺជាផេះខ្មោចនឹងឯងគេបានលាបផេះខ្មោចដើម្បីឲ្យគេនឹងអាចមើលឃើញខ្មោចបន្ទាប់មកគេក៏ចាប់ផ្ដើមធ្វើការសូត្រអាគមវិញ្ញាណខ្មោចដែលការពារនៅទីនេះក៏ចាប់ផ្ដើមចេញមកហើយគេក៏បានធ្វើការទប់ទល់ជាមួយនឹងវិញ្ញាណខ្មោចពួកវាបានធ្វើការបំភ័យគាត់ដើម្បីឲ្យគាត់ត្រឡប់ទៅវិញប៉ុន្តែដោយសារតែគាត់គឺខ្លាំងពូកែដែរដូច្នេះកែវក៏អាចឆ្លងផុតនៅដំណាក់កាលមួយនេះបន្ទាប់មកកែវក៏បានដើរស្វែងរកភ្នោដែលគេស្គាល់ថាជាភ្នោខ្មោចស្រីដែលនាងស្លាប់ទាំងដែលនាងគឺមានពស់នៅក្នុងផ្ទៃអីមានពស់នៅក្នុងផ្ទៃអីមានកូននៅក្នុងផ្ទៃកែវបានគាត់ភ្នោនោះឡើងហើយគាត់ក៏បានធ្វើការសូត្រនៅមន្តអាគមដើម្បីដាស់នៅវិញ្ញាណខ្មោចនោះឲ្យក្រោកឡើងមិនយូរប៉ុន្មានវិញ្ញាណខ្មោចនោះក៏បានក្រោកឡើងវាបំរុងនឹងចាត់ការទៅលើកែវប៉ុន្តែវាមិនអាចធ្វើអ្វីកែវបាននោះទេដោយសារតែកែវបានប្រើមន្តអាគមចងវារួចទៅហើយហើយកែវគាត់ក៏បានដុតភ្លើងដើម្បីរុលយកខ្លាញ់របស់ខ្មោចគាត់ធ្វើបែបនេះគឺដោយសារតែគាត់ចង់យកខ្លាញ់ខ្មោចដើម្បីទៅធ្វើស្នេហ៍នឹងឯងមិនត្រឹមតែប៉ុណ្ណោះគាត់ថែមទាំងបានយកកំបិតរបស់លោកគ្រូគាត់ដែលលោកគ្រូរបស់គាត់បានបញ្ចុះអាគមរួចហើយនោះយកទៅវះពោះរបស់ខ្មោចនោះដើម្បីយកកូនរបស់នាងទុកប្រើការបន្ទាប់ពីធ្វើកិច្ចការងារនេះរួចរាល់ហើយគាត់ក៏បានលួចចូលមកវិញស្ងាត់ស្ងាត់ហើយក៏បានយករបស់ដែលគាត់បានយកពីរបស់លោកគ្រូគាត់នឹងយកទៅប្រើប្រាស់យកមកទុកវាកន្លែងដើមវិញកុំឲ្យលោកគ្រូរបស់គាត់សង្ស័យប៉ុន្តែការពិតលោកគ្រូរបស់គាត់ក៏នៅតែដឹងដដែលលោកគ្រូបានក្រោកឡើងហើយនឹងសួរថាហេតុអ្វីបានជាឯងយករបស់យើងដោយមិនមានការសុំការអនុញ្ញាតពីយើងហើយយកទៅធ្វើរឿងផ្ដេសផ្ដាសថែមទៀតប៉ុន្តែកែបាននិយាយថាគេយកនេះគ្រាន់តែសាកល្បងសមត្ថភាពរបស់គេតែប៉ុណ្ណោះថាតើគេអាចកម្ចាត់ខ្មោចបានឬក៏អត់បន្ទាប់មកកែក៏បានដើរចេញទៅប៉ុន្តែត្រូវបានលោកគ្រូប្រាប់ថាយើងដឹងថាឯងបានធ្វើអ្វីដូច្នេះឯងត្រូវតែប្រញាប់យកអ្វីដែលឯងយកមកនឹងយកទៅដាក់កន្លែងដើមវិញបើសិនជាឯងមិនចង់ឲ្យមានរឿងនៅថ្ងៃក្រោយនោះទេប៉ុន្តែកែបាននិយាយថាគេធ្វើបែបនេះគឺព្រោះតែគេចង់រកប្រែបានឆាប់គ្រប់ថ្លៃបង្កប់ការរបស់សយតែប៉ុណ្ណោះប៉ុន្តែលោកគ្រូបាននិយាយថាបើសិនជាឯងនៅតែមានស្នេហាទៀតឯងមិនអាចធ្វើគ្រូខ្មោចបាននោះទេព្រោះអ្នកដែលនៅចិត្តឯងច្បាស់ជាមានគ្រោះថ្នាក់ជាមិនខានគាត់និយាយបែបនេះដោយសារតែកែគឺជាមនុស្សដែលមានវិជ្ជាគុំចំណែកឯអ្នកដែលនៅចិត្តគាត់
គេមិនចេះអគុំនោះទេបើសិនជាខ្មោចមកសងសកែវគឺមិនអាចធ្វើអ្វីកែវបានគឺមានតែធ្វើបាបអ្នកដែលនៅចិត្តកែវតែប៉ុណ្ណោះប៉ុន្តែកែវគាត់មិនបានខ្វល់ច្រើននោះទេគាត់បានដើរជូនសោយដែលជាសងសាររបស់គាត់នឹងត្រឡប់មកផ្ទះវិញចំណែកឯម្ដាយរបស់សោយហាក់ដូចជាមិនពេញចិត្តកែវឡើយដោយសារតែកែវនឹងគឺជាគ្រូចាប់ខ្មោចបែរមកពួកគេទាំងពីរនាក់គឺបានយករបស់មួយយកមកលាក់នៅក្នុងសាលាដែលត្រូវបានគេបោះបង់ចោលព្រោះអីពួកគេគិតថាទីនេះមានខ្មោចជាងគ្មានណាម្នាក់ហ៊ានមកទីនេះហើយរបស់ដែលពួកគេលាក់ក៏មានសុវត្ថិភាពដែរប៉ុន្តែសោកសោកស្រាប់តែពួកគេបែកច្បាត់គ្នារបស់គេម្នាក់លុះពេលនោះស្រាប់តែមានដៃត្រជាក់មួយបានលូកចាប់ស្មាគ្នាគេម្នាក់ហើយពួកគេក៏ត្រូវបានខ្មោចលងដូច្នេះពួកគេក៏បាននាំគ្នារត់ផាសក្រញាំអស់បាត់ទៅចំណែកអេសយគឺបានមកតាមម្ដាយរបស់ខ្លួនដែលសារតែម្ដាយរបស់នាងនឹងគឺមកជួបជាមួយនឹងថៅកែម្នាក់និយាយអំពីការលក់ដីរបស់គាត់គាត់ចង់លក់ដីនោះទៅឲ្យថៅកែម្នាក់នឹងហើយថៅកែម្នាក់នឹងគឺជាឪពុករបស់អ៊ីតហើយអ៊ីតនឹងគឺគាត់ឆ្លាញ់សយខ្លាំងមែនតើគាត់ថែមទាំងដឹងថាអ៊ីតនឹងចូលចិត្តញ៉ាំទឹកសរោថែមទៀតនៅពេលដែលគាត់ធ្វើទឹកសរោឲ្យសយញ៉ាំសយបាយជាឲ្យទៅកាន់កែបន្តទៀតគាត់ក៏មិននិយាយអ្វីដែរបានត្រឹមតែអន់ចិត្តតែប៉ុណ្ណោះហើយនៅពេលនោះគឺមានថៅកែម្នាក់ដែលគាត់មានឈ្មោះថាថៅកែឆៃគឺគាត់បានមករកកៅជាពិសេសគាត់ចង់ពឹងឲ្យកែនឹងជួយកំចាត់ខ្មោចឲ្យគាត់ព្រោះអីខ្មោចនៅក្នុងសាលានឹងគឺវាលើមខ្លាំងពេកគ្មាននរណាម្នាក់ហ៊ានទិញដីរបស់គាត់នោះទេគាត់ចង់លក់សាលានោះចោលប៉ុន្តែកែគាត់បាននិយាយថាហេតុដូចបានជាលោកមិនទៅរកលោកគ្រូរបស់ខ្ញុំទៅគាត់ខ្លាំងជាងខ្ញុំលោកថៅកែបាននិយាយថាគាត់បានទៅរករួយហើយប៉ុន្តែគ្រូរបស់ឯងមិនព្រមជួយយើងនោះទេហេតុនេះហើយបានជាយើងមករកឯងតែម្ដងទៅបើសិនជាឯងព្រមជួយដល់យើងកំចាត់ខ្មោចនោះទោះបីជាឯងចង់បានប៉ុន្មានក៏យើងយល់ព្រមដែរហើយនៅពេលដែលកៅបានឮការសន្ទនាគ្នារបស់ម្ដាយសុយរឿងលក់ដីនោះបានថោកពេកកៅបានសម្រេចចិត្តថាយល់ព្រមជាមួយនឹងថៅកែឆៃដោយគាត់ទារចំនួនទឹកប្រាក់150,000បាតជាមួយនឹងធនោនៃការកំចាត់ខ្មោចស្រីម្នាក់នោះបន្ទាប់មកកៅគេក៏បានដើរទៅយកស្រាមួយដបផឹកមុនពេលដែលគេដើរទៅតាមលោកថៅកែឆៃតែធ្វើឲ្យសុយជាមួយនឹងអ៊ីតឆ្ងល់ថាហេតុអ្វីបានជាកៅថ្ងៃនេះចម្លែកម្ល៉េះលុះពេលយប់ឡើងលោកតាកែឆៃកំពុងតែរងចាំកៅនៅមុខសាលារបស់គាត់ពេលនោះកៅក៏បានមកដល់ប៉ុន្តែគាត់សង្កេតឃើញថាកៅសវងស្រាប់បាត់ទៅហើយហើយបើអន្តិតឯងសវងស្រាប់បែបនេះតើឯងកំចាត់ខ្មោចបានយ៉ាងម៉េចទៅប៉ុន្តែកៅបាននិយាយថាគេមិនសវងឲ្យខ្លាំងនោះទេគេគ្រាន់តែផឹកឲ្យវាមានជាតិតែប៉ុណ្ណោះបន្ទាប់មកគេក៏បានប្រាប់ឲ្យលោកតាកែរងចាំនៅខាងក្រៅចំណែកឯគេគឺដើរឡើងទៅក្នុងសាលាដើម្បីទៅរកខ្មោចនោះស្របពេលដែលសយនៅវិញគឺរងចាំកៅរហូតដល់ពេលយប់មិនទាន់ឃើញកៅត្រឡប់មកវិញទៀតធ្វើឲ្យនាងមិនស្ងប់ចិត្តនាងក៏បានសម្រេចចិត្តទៅតាមកៅតែម្ដងទៅហើយនៅពេលដែលកែវចូលមកដល់គេក៏បានឃើញខ្សែចងករបស់ខ្មោចស្រីម្នាក់នឹងនៅគឺមិនទាន់មានអនាស្រ័យនោះទេបន្ទាប់មកគេក៏បានលាបផេះខ្មោចនៅលើភ្នែកត្រឹមតែមួយផ្លែតក៏ស្រាប់តែបាត់ខ្មោចស្រីនោះទៅវិញខ្មោចស្រីម្នាក់នឹងគឺយល់ច្រឡំថាកែវជាសងសាររបស់នាងប៉ុន្តែកែវបាននិយាយថាយើងមិនមែនជាគូស្នេហ៍របស់នាងនោះទេយើងមកនេះគឺដើម្បីកំចាត់វិញ្ញាណរបស់នាងឯងបន្ទាប់មកកែវក៏បានដោះខ្សែកពីលើករបស់គាត់ហើយគាត់ក៏បានធ្វើការសូត្រនៅអាគមនឹងដាក់ទៅលើក្បាលរបស់នាងតែម្ដងហើយនៅពេលនោះវិញ្ញាណរបស់ខ្មោចស្រីម្នាក់នឹងក៏ត្រូវបានរលីបាត់ភ្លាមភ្លាមពេលដែលគាត់ឃើញថាវិញ្ញាណរបស់ខ្មោចស្រីម្នាក់នោះបានបាត់ទៅហើយដូច្នេះគាត់ក៏បានឡើងទៅខាងលើដើម្បីស្រាយខ្សែចងកររបស់នាងទម្លាក់ចុះមកប៉ុន្តែនៅពេលនោះកែវត្រូវបានខ្មោចស្រីម្នាក់នឹងទាញគាត់ទម្លាក់ចុះមកខាងក្រោមវិញហើយវាក៏បានធ្វើការច្របាច់កដើម្បីសម្លាប់គាត់ប៉ុន្តែកែវគាត់បានប្រើនៅអាគមរបស់គាត់ដើម្បីចាត់ការទៅលើខ្មោចនោះធ្វើឲ្យវារលីបាត់តែម្ដងទៅបន្ទាប់មកកៅក៏បានរើសយកខ្សែចងករបស់វាដើម្បីយកទៅបំផ្លាញចោលហើយ
ឯនៅពេលដែលសោយមកដល់នឹងនាងក៏បានសួរលោកថៅកែឆៃថាតើពេលនេះកែវនៅឯណាគាត់បានប្រាប់នាងថាអំបាញ់មិញគាត់បានលើសំឡេងកែវស្រែកប្រហែលជាកែវនឹងគឺត្រូវបានខ្មោចសម្លាប់បាត់ទៅហើយដូច្នេះគាត់ក៏បានដាក់មេប្រូចបាត់ទៅចំណែកឯសោយដែលសារតែការស្រឡាញ់នាងក៏បានរត់ឡើងទៅរកកែវដោយមិនខ្លាចអ្វីទាំងអស់បែរមកកែវនៅវិញគាត់កំពុងតែធ្វើការកំចាត់នៅខ្មោចមួយនោះប៉ុន្តែនៅពេលដែលសោយមកដល់ខ្មោចនោះវាក៏បានឆ្លៀតនៅឱកាសមួយនេះចូលទៅសន្ធិដ្ឋនៅក្នុងខ្លួនរបស់សោយហើយនៅពេលដែលពួកគេទាំងពីរនាក់ចូលទៅចាប់សោយក៏ត្រូវបានសោយក្រវ៉ាត់ពួកគេឡើងប៉ាំងដែលធ្វើឲ្យខ្សែករបស់កែវក៏ត្រូវបានរបូតពីដៃដូច្នេះកែវគេក៏មិនអាចតដៃជាមួយនឹងខ្មោចនឹងបានដែរប៉ុន្តែស្នាមល្អក៏ត្រូវបានលោកគ្រូរបស់កែវមកទាន់គាត់បានធ្វើការបណ្ដេញខ្មោចមួយនោះឲ្យចេញពីខ្លួនរបស់សោយនិងប្រាប់ឲ្យអ៊ីនឹងឆាប់នាំសោយចាក់ចេញពីទីនេះគាត់ក៏បានធ្វើការស្ដីបន្ទោសឲ្យកែវដែលយល់ព្រមទទួលកំចាត់ខ្មោចមួយនេះគាត់បង្រៀនឲ្យកែវត្រូវតែចេះជួយនៅវិញ្ញាណខ្មោចដែលរងអយុត្តិធម៌មិនមែនមកកំចាយវិញ្ញាណរបស់ពួកគេបែបនេះនោះទេប៉ុន្តែកែវបាននិយាយថាគឺដោយសារតែខ្មោចនោះព្យាយាមធ្វើបាបសោយបានជាគាត់ធ្វើបែបនេះប៉ុន្តែលោកគ្រូបាននិយាយថាបើសិនជាឯងមិនរករឿងវាក៏វាមិនធ្វើអ្វីឯងដែរហើយវាបានជាទទួលកំចាត់វិញ្ញាណរបស់នាងនៅពេលដែលនាងនៅរស់នាងគឺត្រូវបានគេធ្វើបាបណាស់ទៅហើយនៅពេលដែលនាងស្លាប់ឯងបែរជាមកកំចាត់វិញ្ញាណនាងថែមទៀតកំពុងតែឆ្លុះគ្នាខ្មោចមួយនោះក៏បានឆ្លៀតឱកាសចូលទៅក្នុងខ្លួនរបស់កែវហើយក៏បានអោបលោកគ្រូរបស់កែវទម្លាក់ខ្លួនចុះមកខាងក្រោមទាំងពីរនាក់តែម្ដងនៅទីបំផុតលោកគ្រូរបស់កែវក៏ត្រូវបានរបួសជើងធ្វើឲ្យគាត់មិនអាចដើរបាននោះទេឆ្លៀតឱកាសមួយនេះវិញ្ញាណខ្មោចនោះក៏បានយកឈើឬស្សីមួយយកមកចាក់ទម្លុះទៅលើដើមទ្រូងរបស់លោកគ្រូប៉ុន្តែដោយសារតែគាត់គឺមានវិជ្ជាស្បែកគង់ដូច្នេះវាមិនអាចចាក់ទម្លុះខ្លួនប្រាណរបស់គាត់បានឡើយគាត់គឺព្យាយាមធ្វើការសូត្រនៅអាគមដើម្បីយកខ្សែកមួយនោះពាក់ទៅលើខ្លួនរបស់កែវប៉ុន្តែឆ្លៀតឱកាសនេះវាបានយកឈើមួយនោះចាក់ទម្លុះតាមរយៈត្រចៀករបស់គាត់វិញចំណែកវិញ្ញាណមួយនោះនៅពេលដែលពាក់ខ្សែករួចហើយវាក៏បានចាក់ចេញពីខ្លួនប្រាណរបស់កែវបាត់ទៅហើយកែវក៏បានឃើញថាលោកគ្រូរបស់ខ្លួនគឺត្រូវបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយគឺដោយសារតែស្នាដៃរបស់ខ្មោចមួយនឹងឯងវាថែមទាំងបាននិយាយថាកែវនឹងសម្លាប់គ្រូខ្លួនឯងថែមទៀតហើយកែវក៏បានដុតខ្សែចងករបស់នាងដើម្បីកំចាយវិញ្ញាណនាងចោលប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយកែវក៏នៅតែមានការសោកស្ដាយដោយសារតែលោកគ្រូរបស់ខ្លួនគឺត្រូវបានស្លាប់ដោយសារតែគាត់ព្យាយាមជួយជីវិតរបស់កែវកែវមានវិប្បដិសារីយ៉ាងខ្លាំងរឿងរ៉ាវទាំងអស់កើតឡើងដោយសារតែខ្លួននឹងគឺមិនបានស្ដាប់សម្ដីរបស់លោកគ្រូប្រាក់របស់លោកគ្រូដែលបានសន្សំទុកកែវបានដុតឲ្យលោកគ្រូទាំងអស់គាត់យកតែកំបិតកំចាត់ខ្មោចចូលទៅតាមខ្លួនរបស់គាត់តែប៉ុណ្ណោះចំណែកអេសយក៏បានមកលួងលោមកែវប៉ុន្តែកែវក៏បានដើរទៅរកអ៊ីតព្រោះតែគាត់មានរឿងចង់និយាយជាមួយនឹងអ៊ីតគាត់បានប្រាប់ឲ្យអ៊ីតមើលថែរក្សាសោយបានល្អប៉ុន្តែអ៊ីតបាននិយាយថាសោយគឺស្រឡាញ់ឯងមិនមែនស្រឡាញ់យើងនោះទេប៉ុន្តែកែវបាននិយាយថាយើងដឹងថាឯងស្រឡាញ់សោយខ្លាំងណាស់ដូច្នេះបើសិនជាសោយនៅជាមួយឯងសោយនឹងមានសេចក្តីសុខឯងនឹងមើលថែសោយបានល្អហើយដើម្បីឲ្យសោយអាចនៅជាមួយនឹងអ៊ីតបានកែវក៏បានប្រគល់នៅខ្លាញ់ខ្មោចដែលគាត់បានយកបាននឹងយកទៅឲ្យអ៊ីតយកទៅលាបទៅលើខ្លួនរបស់សោយដូច្នេះសោយនឹងស្រឡាញ់គាត់ជាមិនខានបន្ទាប់មកកែវគេក៏បានសម្រេចចិត្តចាក់ចេញទៅបាត់ទៅនៅពេលដែលឃើញថាកែវចាក់ចេញសោយព្យាយាមទៅតាមកែវដែរប៉ុន្តែក៏ត្រូវបានអ៊ីតយកខ្លាញ់ខ្មោចនោះយកទៅលាបលើខ្លួនរបស់នាងភ្លាមៗនោះវិញ្ញាណខ្មោចវាក៏បានចូលទៅសណ្ដំសោយដើម្បីឲ្យស្រឡាញ់អ៊ីតហើយពួកគេទាំងពីរនាក់ក៏បានបឺនៅកន្លែងហ្នឹងតែម្ដងទៅដូច្នេះចាប់ពីពេលនេះទៅរូបភាពរបស់កែវគឺលែងមាននៅក្នុងភ្នែករបស់សោយទៀតហើយចំណែកឯកែវគឺបានដឹងពីរឿងដែលបានកើតឡើងដូច្នេះគេក៏បានព្យាយាមរត់ចាក់ចេញទាំងជឿចាប់ព្រោះអីដឹងថាមនុស្សស្រីដែលខ្លួនស្រឡាញ់ហ្នឹងគឺកំពុងតែធ្វើអ្វីៗជាមួយនឹងប្រុសផ្សេងទៀតនៅទីបំផុតកែវក៏បានធ្លាក់ខ្លួនខ្លាយទៅជាមនុស្សប្រមឹកនៅក្នុងវត្តមួយកន្លែងហើយនៅក្នុងវត្តមួយនឹងផងដែរគឺមានក្មេងស្រីម្នាក់ដែលមានឈ្មោះថាចោមគេកំពុងតែស៊ីរបស់សំណែនដែលបានសែននៅក្នុងវត្តមួយនោះប៉ុន្តែភ្លាមៗនោះស្រាប់តែគេបែរជាឆ្លាក់នៅអាហារទាំងអស់នោះទៅវិញនៅពេលដែលឃើញបែបនេះស្រីៗទាំងពីរនាក់ក៏បានចូលទៅជួយប៉ុន្តែការពិតគឺគេមិនមែនឆ្លាក់នោះទេដោយសារតែវិញ្ញាណខ្មោចដែលជាម្ចាស់សំណែននឹងគឺបានមកយកជីវិតរបស់ចោមនឹងឯង
បន្ទាប់មកក្មេងស្រីម្នាក់នៅក្នុងចំណោមពួកគេក៏បាននាំគ្នាប្រញាប់ទៅហៅកែវឲ្យមកជួយព្រោះឯងដឹងថាកែវគឺជាគ្រូចាប់ខ្មោចដ៏ខ្លាំងពូកែម្នាក់ហើយកែវបានសួរថាហេតុអ្វីបានជាឯងចង់យកជីវិតរបស់ក្មេងស្រីម្នាក់នេះខ្មោចនឹងក៏បាននិយាយថាដោយសារតែវាស៊ីសំណែនរបស់យើងដូច្នេះយើងត្រូវតែយកជីវិតរបស់វាចំណែកឯកែវនៅពេលដែលចង់កំចាត់ខ្មោចនឹងគាត់គឺមិនបានយកខ្សែកមកជាមួយគាត់ក៏បានប្រាប់ស្រីស្រីទាំងពីរនាក់នឹងឆាប់ទៅបេះស្លឹកជំភូឲ្យគាត់បេះសន្លឹកចំណែកឯគាត់កំពុងតែប្រើវិជ្ជាគុំដើម្បីការពារកុំឲ្យខ្មោចនឹងសម្លាប់ក្មេងស្រីម្នាក់នឹងបានបែរមកពួកគេទាំងពីរនាក់នៅពេលដែលបេះស្លឹកនឹងឲ្យកែវរួចហើយកែវក៏បានធ្វើការសូត្រនមន្តអាគមបន្ទាប់មកក៏បានចាប់ញាត់ចូលទៅក្នុងមាត់របស់ចោមមិនយូរប៉ុន្មានចោមក៏បានដឹងខ្លួនមកវិញដោយសារតែខ្មោចនោះវាបានចាក់ចេញទៅហើយគាត់បានស្ដីឲ្យចោមថាឈប់ស៊ីរបស់សំណែនទៀតចំណែកឯចោមគេក៏បានដើរទៅតាមកែវប៉ុន្តែកែវមិនចូលចិត្តនោះទេក៏បានដេញគេឲ្យត្រឡប់ទៅផ្ទះរកពូម្ដាយរបស់គេទៅប៉ុន្តែចោមគឺមិនស្ដាប់សំដីរបស់កែវឡើយក៏បានដើរមកតាមកែវរហូតដល់ផ្ទះរបស់កែវថែមទៀតទោះបីជាកែវដេញយ៉ាងណាក៏ដោយក៏ចោមមិនចេញដែរមិនត្រឹមតែប៉ុណ្ណោះក៏បានចូលមកដល់ក្នុងផ្ទះរបស់កែវហើយថែមទាំងបានឲ្យអាហារដែលគេបានសុំពីព្រះសង្ឃទៅកាន់កែវនិងសុំកែវនៅជាមួយដែរដោយសារតែគេគ្មានផ្ទះនិងគ្មានឪពុកម្ដាយនោះទេចំណែកឯកែវក៏បានយល់ព្រមឲ្យនៅជាមួយប៉ុន្តែគឺត្រូវតែស្ដាប់បង្គាប់គេហើយគេក៏បានប្រើឲ្យទៅលាងចានបាត់ទៅហើយមកសោយគឺបានរៀបការជាមួយនឹងអ៊ីតប៉ុន្តែនាងមានអារម្មណ៍ថាអ៊ីតមិនមែនជាមនុស្សដែលនាងស្រឡាញ់ប៉ុន្តែនាងមិននឹកឃើញថាតើអ្នកណាគេគឺជាមនុស្សដែលនាងស្រឡាញ់នោះទេលុះពេលយប់ឡើងនាងក៏បានរួមដំណេកជាមួយនឹងអ៊ីតព្រោះអីនាងគឺត្រូវបានអ៊ីតប្រើក្រមន់ដែលធ្វើពីខ្លាញ់ខ្មោចនឹងលាបលើនាងដែលធ្វើនាងប្រែក្លាយទៅជាបែបនេះនាងហាក់ដូចជានឹកមិនឃើញពីមនុស្សដែលនាងស្រឡាញ់តរតែសោះការប្រើក្រមន់ខ្លាញ់ខ្មោចនឹងគឺវាមានគ្រោះថ្នាក់ខ្លាំងណាស់ព្រោះអីវាជាការប្រើនៅវិញ្ញាណខ្មោចដើម្បីទៅឲ្យពងពួកឲ្យមនុស្សនឹងទៅស្រឡាញ់នរណាម្នាក់ចំណែកឯមនុស្សមួយក្រុមនេះវិញពួកគេកំពុងតែចង់លេងល្បែងហៅខ្មោចពួកគេមិនជឿថាមានខ្មោចពិតប្រាកដនោះទេចឹងហើយបានជាពួកគេបបួលគ្នាលេងល្បែងហៅខ្មោចបែបនេះប៉ុន្តែលក្ខខណ្ឌគឺមិនត្រូវដកដៃមុនពេលដែលល្បែងនេះត្រូវបានបញ្ចប់ឡើយពួកគេត្រូវតែដកដៃបែបនេះជារៀងរហូតគ្រាន់តែពួកគេដកដៃនឹងចាប់ផ្ដើមលេងពេលនោះដៃរបស់ពួកគេក៏ចាប់ផ្ដើមដើរដោយមិនដឹងថាណាគេគឺជាអ្នកបញ្ជាប៉ុន្តែពួកគេក៏នៅតែមិនទាន់ជឿដែរគិតថាក្នុងចំណោមពួកគេនឹងគឺជាអ្នកធ្វើឲ្យវាមានចលនាបែបនេះហើយកែវមួយនោះក៏ចាប់ផ្ដើមរត់ចុះរត់ឡើងដោយពួកគេគឺមិនអាចបញ្ឈប់បានឡើយប៉ុន្តែនៅសោកសៅស្រាប់តែបរិសម្នាក់ដែលមានឈ្មោះថាតូក៏បានដកដៃចេញដែលខុសពីលក្ខខណ្ឌនៃការលេងមូលហេតុនឹងគឺដោយសារតែគេបានឃើញខ្មោចបានចេញមកពិតប្រាកដមែនឃើញបែបនេះព្រោះឲ្យគេភ័យយ៉ាងខ្លាំងគេក៏បានព្យាយាមសូត្រធម៌ប៉ុន្តែគ្រប់គ្នាបែរជាមើលមិនឃើញនោះទេហើយនៅពេលនោះវិញ្ញាណខ្មោចមួយនោះក៏បានចូលទៅក្នុងខ្លួនរបស់នុតចំណែកឯពួកគេក៏បាននាំគ្នាប្រញាប់រត់ចេញថែមទាំងបានចាក់សោមិនឲ្យនុតចេញទៅខាងក្រៅថែមទៀតចំណែកឯចោមម្នាក់វិញក៏បានប្រញាប់រត់មកដាកៅប្រាប់ថាគឺមានការងារធ្វើហើយក្មេងៗបានលេងល្បែងហៅខ្មោចពួកគេក៏ត្រូវបានខ្មោចចោដូច្នេះពួកគេត្រូវតែប្រញាប់ទៅបណ្ដេញខ្មោចហើយនៅពេលដែលពួកគេមកដល់ចោមបានទាបប្រាក់ថ្លៃឈ្នួលពាក់កណ្ដាលជាមុនសិនទើបពួកគេអាចធ្វើការបណ្ដេញខ្មោចបានចំណែកឯកៅវិញក៏បានលៀបផេះខ្មោចមុនពេលដែលកៅគាត់ចូលទៅខាងក្នុងបន្ទាប់មកកៅបានប្រាប់ឲ្យចោមនឹងគឺរៀបចំពតសីមានៅជុំវិញនេះព្រោះនៅពេលដែលគាត់បណ្ដេញខ្មោចចេញហើយវាអាចនឹងរត់បាត់ហើយកែវក៏បានធ្វើការសូត្រនូវអាគមដើម្បីធ្វើការបណ្ដេញនៅខ្មោចនោះប៉ុន្តែមើលទៅវាដូចជាមិនខ្លាចកែវនោះទេប៉ុន្តែនៅពេលដែលត្រូវថ្នាំខ្លាំងរបស់កែវវិញ្ញាណរបស់វាក៏បានចាក់ចេញពីខ្លួនរបស់នុតបាត់ទៅហើយក៏បានចូលទៅកន្លែងដើមរបស់វាវិញដោយកន្លែងដើមរបស់វានឹងគឺជាក្រណាត់ពណ៌សនឹងឯងនៅពេលដែលវាស្លាប់ត្រូវបានគេយកទឹកខ្ចប់ជាមួយនឹងក្រណាត់ពណ៌សមួយនឹងចឹងឲ្យបានជាវិញ្ញាណរបស់វានៅទីនេះហើយកែវក៏បានហៅវាឲ្យចេញមកវាក៏បានធ្វើការសុំអង្វរកុំឲ្យកែវយកវិញ្ញាណរបស់វាទៅឃុំឃាំងអីប៉ុន្តែកែវមិនលើកលែងវានោះទេក៏បានខាប់វិញ្ញាណរបស់វាយកទៅឃុំទុកដើម្បីទុកធ្វើជាបរិវារបម្រើគាត់នឹងឯងចំណែកឯពួកគេនៅពេលដែលឃើញកែវកុំចាត់ខ្មោចរួចហើយព
ួកគេក៏បានប្រញាប់រត់ចូលមកចំណែកឯចំក៏បានទារប្រាក់ឯនៅសេសសល់ពាក់កណ្ដាលទៀតបើសិនជាពួកគេមិនព្រមឲ្យពួកគេនឹងប្រឡែងខ្មោចនោះវិញចំណែកឯសល់ចាប់ផ្ដើមមានផ្ទៃពោះជាមួយនឹងអ៊ីនដែលធ្វើឲ្យម្ដាយឪពុករបស់នាងសប្បាយចិត្តយ៉ាងខ្លាំងចំណែកឯចំគេបានរៀបចំទុកដាក់វិញ្ញាណដែលគេចាប់បាននោះទុកឲ្យស្រួលបួលប៉ុន្តែគេក៏បានឆ្ងល់ជាមួយនឹងរបស់មួយពេលនោះកែវក៏បានដើរចូលមកនឹងប្រាប់ថាបើឆ្ងល់អ្វីសួរគាត់បានកុំទៅប៉ះពាល់ភេផ្ដាស់វាអាចធ្វើឲ្យគេមានគ្រោះថ្នាក់បន្ទាប់មកកែវក៏បានហៅចំមកអង្គុយគាត់ក៏បានប្រាប់ថាបើសិនជាចង់ធ្វើជាគ្រូខ្មោចគឺយករបស់នេះទៅយកវាទៅលាបនឹងភ្នែករបស់ឯងចំបានឃើញនូវវិញ្ញាណខ្មោចជាច្រើននៅជុំវិញខ្លួនរបស់គេដែលធ្វើឲ្យគេនឹងគឺភ័យខ្លាចយ៉ាងខ្លាំងប៉ុន្តែត្រូវបានកែវប្រាប់ថាកុំខ្លាចអីព្រោះឲ្យពួកវាគឺត្រូវបានគាត់គ្រប់គ្រងបាត់ទៅហើយបន្ទាប់មកគាត់ក៏បានប្រាប់ឲ្យពួកវាត្រឡប់ទៅវិញណៃឯចំគឺគេមិនចង់ឃើញខ្មោចទៀតនោះទេព្រោះឲ្យគេខ្លាចខ្មោចតែគេគួរធ្វើបែបណាហើយកែវបានប្រាប់ឲ្យគេនឹងលុបលាងមុខចេញទៅនោះគេនឹងលែងឃើញហើយប៉ុន្តែមកជាមួយនឹងគាត់បន្តិចសិនកែវបាននាំចំឡើងមកខាងលើគឺជាកន្លែងដែលគាត់តែងតែហាមមិនឲ្យចំមកទីនេះម្នាក់ឯងហើយគាត់ក៏បានបង្ហាញឲ្យចំឃើញនៅរបស់មួយគឺខ្មោចដែលកំពុងតែស៊ីរបស់សំណែនហើយគ្រាន់តែចង់បញ្ជាក់ប្រាប់ទៅកាន់ចំថាធ្វើជាគ្រូចាប់ខ្មោចត្រូវតែមើលឃើញខ្មោចបើមើលមិនឃើញខ្មោចតើចាប់ខ្មោចយ៉ាងម៉េចនឹងបានហើយគ្រូចាប់ខ្មោចគឺមានដំណំ5ដោយមិនឲ្យល្មើសជាដាច់ខាតទី1គឺមិនត្រូវហូបរបស់សំណែនទី2កុំហូបត្រឡាចឲ្យសោះចំណែកឯទី3គឺមិនអាចដើរកាត់ស្នូហាលខោអាវនោះទេទី4គ្រូខ្មោចគឺមិនអាចស្ដោះទៅមកក្នុងលឺឬក៏បង្គន់នោះទេទី5មិនត្រូវប៉ះឈាមរដូវរបស់មនុស្សស្រីជាដាច់ខាតបើសិនជាល្មើសមួយក្នុងចំណោមទាំង5នឹងនោះគ្រូខ្មោចនឹងចុះខ្សោយចំណែកឯនួននាងហាក់ដូចជាបានដឹងខ្លួនឡើងមកវិញខ្លះប៉ុន្តែគ្រាន់តែនាងមិនដឹងថាតើនរណាគេគឺជាមនុស្សដែលនាងស្រឡាញ់ពិតប្រាកដតែប៉ុណ្ណោះព្រោះអីនៅពេលដែលនាងព្យាយាមរត់នឹកគឺនាងមើលមិនឃើញមុខរបស់កៅនោះទេនាងដឹងត្រឹមថាអ៊ីតគេមិនមែនជាមនុស្សដែលនាងស្រឡាញ់នោះទេហើយមូលហេតុដែលនាងដឹងនឹងគឺដោយសារតែថ្ងៃមួយនៅពេលដែលអ៊ីតគេដោះអាវចូលទៅមួយទឹកពេលនោះគេក៏បានរៀបចំអាវឲ្យអ៊ីតហើយនាងក៏បានឃើញនៅក្រមួនស្នេហ៍ដែលអ៊ីតបានប្រើមើលលើខ្លួនដូច្នេះនាងក៏បានយកក្រមួនមួយនោះយកទៅសួរម្ដាយរបស់ខ្លួនថាតើវាគឺជារបស់អ្វីប៉ុន្តែម្ដាយរបស់នាងបែរជានិយាយថាវាគ្មានអ្វីនោះទេវាគ្រាន់តែជារបស់ធម្មតាតែប៉ុណ្ណោះប៉ុន្តែនាងដឹងថាអ៊ីតមិនមែនជាមនុស្សដែលនាងស្រឡាញ់ឡើយឬបែបនេះម្ដាយរបស់នាងក៏បានស្ដីឲ្យថាបើគេមិនមែនជាមនុស្សដែលឯងស្រឡាញ់ហើយបានជាឯងមានផ្ទៃពោះជាមួយនឹងគ្នាហើយណាមួយអ៊ីតក៏គេជាមនុស្សម្នាក់ដែលស្រឡាញ់ឯងនិងមើលថែឯងបានល្អជាទីបំផុតតាំងពីឯងកើតជាមួយនឹងគេមកឯងមិនដែលធ្វើអ្វីលំបាកសូម្បីតែបន្តិចបើសិនជាឯងនឹកគិតបែបនេះទៀតមិនបាយរាប់យើងជាម៉ាយរបស់ឯងនោះទេនិយាយឲ្យគាត់ក៏បានដើរចូលទៅក្នុងបាត់ទៅនៅពេលដែលពួកគេដើរត្រឡប់មកផ្ទះវិញចំបានសួរថាតើលោកគ្រូអត់មានមនុស្សស្រីដែលលោកគ្រូស្រឡាញ់ទេបានជាលោកគ្រូមិនទៅរកនាងបែបនេះពេលនោះគាត់ក៏បានឆ្លើយថាធ្វើជាគ្រូខ្មោចគឺមិនអាចមានស្នេហាបាននោះទេបើសិនជាមានស្នេហានោះនឹងនាំទុក្ខដល់អ្នកដែលនៅជិតខ្លួននិយាយមិនទាន់ឈប់ផងស្រាប់តែសោយបែរជាបង្ហាញខ្លួនចេញមកធ្វើឲ្យកែវមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់មកកែវក៏បាននាំនាងមកកាន់កន្លែងរបស់គាត់ហើយកែវក៏បានសួរថាតើនាងមករកខ្ញុំមានការអ្វីហើយសោយក៏បានឆ្លើយថាគឺដោយសារតែនាងនឹកកែវនឹងស្រឡាញ់កែវហើយនៅពេលនេះគឺនាងចង់រស់នៅក្បែរកែវដែរហើយកែវក៏បានប្រញាប់សួរទៅវិញថាចោះអេតបើសិនជាមកបែបនេះគេច្បាស់ជានឹងខឹងហើយសោយក៏បានប្រាប់ថាអេតគឺគេបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយដូច្នេះកែវក៏បានរៀបព្រមឲ្យនាងចូលទៅស្នាក់នៅកន្លែងរបស់គាត់បន្តសន្សិនប៉ុន្តែអ្វីដែលចម្លែកកែវបែរជាបានដកយន់ចេញនៅពេលដែលសោយដើរចូលហាក់ដូចជាគាត់បានដឹងរឿងអ្វីមួយអញ្ចឹងហើយនៅក្នុងយប់នេះពួកគេទាំងពីរនាក់បំរុងនឹងធ្វើអ្វីគ្នាទៅហើយប៉ុន្តែកែវបែរជាបាននឹកឃើញនៅរឿងមួយធ្វើឲ្យគាត់បានបញ្ឈប់នៅសកម្មភាពនេះហើយកែវក៏បានប្រាប់ឲ្យនាងសម្រាកចុះចំណែកឯគាត់គឺដើរទៅដេកនៅខាងក្រោមជាមួយនឹងចោមហើយដល់ព្រឹកស្អែកឡើងសោយក៏បានធ្វើអាហារពេលព្រឹកសម្រាប់ពួកគេប៉ុន្តែកែវបានប្រាប់ថាកុំឲ្យធ្វើវាទៀតអីគឺនាំតែលំបាកនាងតែប៉ុណ្ណោះ
គាត់មិនចង់ឲ្យសោយរស់នៅដោយលំបាកនោះទេមួយរយៈពេលខ្លីនេះពួកគេទាំងពីរនាក់រស់នៅជាមួយនឹងគ្នាយ៉ាងមានសេចក្តីសុខគឺប្រៀបដូចជាប្តីប្រពន្ធអញ្ចឹងមិនត្រឹមតែប៉ុណ្ណោះសោយថែមតែបានកាត់សក់ឲ្យកែវយ៉ាងស្អាតថែមទៀតហើយសោយតែងតែរងចាំកែវមកពីកំចាត់ខ្មោចវិញមិនត្រឹមតែប៉ុណ្ណោះកែវក៏បានសម្រេចចិត្តបោះបង់ស្រះដែលគាត់បានផឹកជាយូរណាស់មកហើយថែមទៀតនៅយប់មួយពួកគេទាំងពីរនាក់បានអង្គុយនិយាយគ្នាលេងដោយកែវបានសួរទៅកាន់សោយថាតើសោយមានចាំឬក៏អត់ពាក្យដែលគាត់ធ្លាប់សន្យាថានឹងនាំសោយទៅរស់នៅទីក្រុងបាងកកហើយគាត់នឹងសន្សំលុយបានច្រើនពួកគេទាំងពីរនាក់នឹងទៅរស់នៅទីក្រុងបាងកកជាមួយនឹងគ្នាលុះដល់យប់មួយកែវជាមួយនឹងចោមគឺត្រូវបានគេពឹងពាក់ឲ្យទៅកំចាត់ខ្មោចនៅកន្លែងមួយចំណែកអសោយគឺនាងនៅផ្ទះតែម្នាក់ឯងពេលនោះវិញ្ញាណខ្មោចដែលតាមខ្លួនសោយនឹងបានចេញមកនឹងនិយាយថាសោយដល់ពេលវេលាដែលនាងត្រូវធ្វើតាមពាក្យសន្យារបស់នាងហើយចំណែកកែវនៅវិញគឺបានសួរទៅកាន់ចោមថាមានយកកំបិតកំចាត់ខ្មោចមកឬក៏អត់ប៉ុន្តែចោមគឺគេបានភ្លេចយកមកបាត់ទៅហើយដូច្នេះកែវក៏បានប្រាប់ឲ្យចោមប្រញាប់រត់ទៅយកវិញទៅគេនៅចាំនៅទីនេះហើយនៅពេលដែលចោមត្រឡប់មកយកកំបិតកំចាត់ខ្មោចគេក៏បានលឺសំឡេងដូចជាធ្វើម្ហូបទាំងយប់ដូច្នេះចោមក៏បានដើរទៅមើលព្រោះអីចង់ដឹងថាតើសោយកំពុងតែធ្វើអ្វីហើយគេក៏បានឃើញថាសោយកំពុងតែចិតត្រឡាចធ្វើជាម្ហូបពេលនោះគេក៏បានសួរថាតើអ្នកមិនដឹងទេថាគ្រូខ្មោចមិនហូបត្រឡាចឡើយប៉ុន្តែពេលនោះវិញ្ញាណខ្មោចនោះវាក៏បានចេញមកនឹងច្បាច់កចោមយកតែម្ដងប៉ុន្តែត្រូវបានសោយនឹងហាមថាកុំឲ្យធ្វើបាបគេអីគេគឺជាក្មេងមិនដឹងអីនោះទេហើយខ្មោចនោះក៏បាននិយាយអំពីអាចកំបាំងដែលកែវឲ្យអ៊ីតដាក់ស្នេហ៍ទៅលើនាងកែវគឺជាមនុស្សអាក្រក់បែរជាធ្វើបែបនេះទៅលើនាងបើសិនជាគេស្រឡាញ់នាងគេមិនធ្វើបែបនេះនោះទេចំណែកឯកែវដែលសារតែរងចាំយូរពេកចាប់ផ្ដើមសង្ស័យគេក៏បានត្រឡប់ទៅផ្ទះវិញនៅពេលដែលមកដល់គេក៏បានឃើញសោយដើរចេញមកបន្ទាប់មកយើងក៏បានដឹងអំពីសាច់រឿងនៃការបែកការរឿងមួយនេះគឺសោយបានលួចស្ដាប់ឬការសន្ទនារបស់អ៊ីតជាមួយនឹងម្ដាយរបស់នាងដឹងថាកេនគឺបានដាក់ស្នេហ៍នាងដូច្នេះនាងក៏បានទៅចងកសម្រាប់ខ្លួនហើយនៅទីបំផុតនាងក៏ត្រូវបានស្លាប់បាត់បង់ជីវិតពិតមែនប៉ុន្តែវិញ្ញាណខ្មោចដែលនៅក្នុងខ្លួនរបស់នាងនឹងគឺបានចេញមកហើយវាមានចិត្តអាណិតទៅលើនាងព្រោះឯពួកគេទាំងពីរនាក់គឺមានវាសនាដូចគ្នាដោយពួកគេទាំងពីរនាក់ស្លាប់ទាំងដែលមានកូននៅក្នុងពោះដូចគ្នាដូច្នេះខ្មោចមួយនឹងក៏សម្រេចចិត្តថាឲ្យនាងទៅជួបជាមួយនឹងកែវប៉ុន្តែនាងត្រូវតែធ្វើតាមសន្យាវិញហើយខ្មោចមួយនោះក៏បានចូលទៅក្នុងខ្លួនរបស់សោយនិងប្រើរូបរាងកាយរបស់សោយដើម្បីទៅរកកែវប៉ុន្តែកែវបែរមកយករបស់របរមួយចំនួនពីផ្ទះសិនប៉ុន្តែបែរជាត្រូវបានអ៊ីតហាមឃាត់ដូច្នេះខ្មោចមួយនោះក៏បានបញ្ចូលឲ្យកែវនឹងសម្លាប់អ៊ីតចោលតែម្ដងទៅគេគឺជាអ្នកបំផ្លាញអនាគតនិងសេចក្តីសុខរបស់សោយគឺដោយសារតែគេទើបសោយខ្លាចតែជាបែបនេះហើយខ្មោចមួយនោះវាក៏បានបង្ខំឲ្យសោយសម្លាប់អ៊ីតស្លាប់បាត់ទៅដូច្នេះមានន័យថាសោយត្រូវបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយហើយរូបរាងកាយរបស់នាងនឹងគឺមានខ្មោចមួយនិងព្រលឹងរបស់នាងមួយដែលសន្ធិដ្ឋនៅក្នុងនឹងហើយខ្មោចនោះបានបង្ខំឲ្យសោយសម្លាប់កែវថែមទៀតប៉ុន្តែត្រូវបានកែវបដិសេធសោយបានសន្យាជាមួយនឹងខ្មោចនឹងថាជួយយកកូនរបស់នាងដែលកែវបានចាប់នឹងត្រឡប់ទៅវិញប៉ុន្តែគឺមិនមែនសម្លាប់កែវនោះទេបន្ទាប់មកខ្មោចមួយនឹងក៏បានដោះលែងនៅវិញ្ញាណខ្មោចដែលកែវបានចាប់ទាំងអស់ដែលធ្វើវិញ្ញាណខ្មោចទាំងអស់នោះវាប្រហារទៅលើកែវប៉ុន្តែកែវមានខ្សែកកាពីខ្លួនដូច្នេះខ្មោចទាំងអស់នឹងមិនអាចធ្វើអ្វីទៅលើកែវបាននោះទេប៉ុន្តែវិញ្ញាណខ្មោចដែលនៅក្នុងខ្លួនរបស់សោយនឹងគឺព្យាយាមសម្លាប់សោយប៉ុន្តែត្រូវបានសោយរារាំងដោយសារតែនាងបាននឹកឃើញនៅអនុស្សាវរីយ៍ដែលធ្លាប់បានសាងឡើងជាមួយនឹងកែវប៉ុន្តែនៅពេលហ្នឹងវិញ្ញាណខ្មោចមួយនឹងក៏បានចាក់ចេញពីខ្លួនប្រាណរបស់កែវវិញគឺដោយសារតែចោមនឹងគឺយកកំបិតកំចាត់ខ្មោចយកមកចាក់ពីក្រោយបន្ទាប់មកវិញ្ញាណខ្មោចមួយនឹងក៏បានសម្លាប់ចោមស្លាប់បាត់បង់ជីវិតបាត់ទៅចំណែកឯកៅក៏បានធ្វើការបណ្ដេញវិញ្ញាណខ្មោចមួយនឹងហើយគាត់ក៏បាននឹកឃើញថាគឺអ្នកដែលនៅជិតខ្លួនរបស់គាត់គឺសុទ្ធតែមានគ្រោះថ្នាក់ទាំងអស់មិនថាគ្រូរបស់គាត់និងចោមនោះទេហើយថែមទាំងកៅស្លាប់បាត់បង់ជីវិតដោយសារតែគាត់ថែមទៀតហើយកៅគាត់ក៏បានធ្វើដំណើរទៅកាន់ភូមិរបស់គាត់វិញតាមរយៈរថយន្តតាក់ស៊ីមួយគ្រឿងនៅពេលដែលបើកមកដល់នឹងពួកអ្នកនៅក្នុងតាក់ស៊ីនេះ
ាប់ផ្ដើមបើកភ្នែកធំធំនៅពេលដែលបានឃើញកែវបែរជាចុះនៅកន្លែងនឹងបន្ទាប់ពីកែវចុះពួកគេក៏បានប្រញាប់បើកឡានចាក់ចេញទៅបាត់ទៅនៅពេលដែលកែវចូលមកដល់គេក៏បានធ្វើពិធីមួយដើម្បីសុំចូលទៅខាងក្នុងហើយអ្នកដែលការពារនៅទីនេះមិនចង់ឲ្យកែវចូលនោះទេព្រោះតែកែវធ្លាប់ចូលទៅធ្វើបាបខ្មោចដែលនៅខាងក្នុងនឹងឯងប៉ុន្តែគាត់បានសន្យាថាគាត់នឹងមិនធ្វើអ្វីពួកគេទៀតនោះទេទើបខ្មោចទាំងអស់នោះឲ្យគាត់ចូលប៉ុន្តែនៅពេលដែលចូលមកក៏បានជួបជាមួយនឹងវិញ្ញាណខ្មោចដែលកៅបានវះយកកូននោះហើយវាក៏បានបំរុងនឹងសម្លាប់កៅប៉ុន្តែត្រូវបានសយនឹងហាមឃាត់ព្រោះអីកៅមកនេះគឺដើម្បីប្រគល់កូនឲ្យវាវិញតែប៉ុណ្ណោះដូច្នេះសយបានប្រាប់ឲ្យនាងរងចាំបន្តិចទៅនាងនឹងបានជួបជាមួយនឹងកូនរបស់នាងវិញហើយកៅក៏បានធ្វើពិធីដើម្បីដោះលែងវិញ្ញាណកូនរបស់ខ្មោចនោះដូច្នេះនាងក៏បានទទួលនៃកូនរបស់នាងដោយបំណងបន្ទាប់មកកៅក៏បានយកសាកសពពួកគេទាំងពីរនាក់យកទៅបញ្ចុះឲ្យបានត្រឹមត្រូវចំណែកវិញ្ញាណខ្មោចនោះដោយសារតែអត់មានការអ្វីទៀតនាងក៏បានត្រឡប់ទៅកាន់សុគតិភពមុនចំណែកអេសយនឹងក៏បានមកអោបកៅជាលើកចុងក្រោយបន្ទាប់មកវិញ្ញាណរបស់នាងក៏បានទៅចាប់កំណើតថ្មីដូចគ្នាផងដែរប៉ុន្តែអ្វីដែលចម្លែកគឺវិញ្ញាណរបស់ជាប់មិនព្រមទៅណាទាល់តែសោះនៅតែតាមកៅដដែលហើយគេសង្ឃឹមថាគេនឹងក្លាយទៅជាខ្មោចដំបងគេដែលជាខ្មោចកំចាត់ខ្មោចហើយជាប់បានសួរថាតើលោកគ្រូនឹងធ្វើអ្វីបន្តទៀតកៅបានប្រាប់ថាគាត់នឹងដើរទៅសុំទោសខ្មោចដែលគាត់បានធ្វើបាបនិងជួយឲ្យពួកគេទៅចាប់កំណើតថ្មីបន្ទាប់មកគាត់នឹងបួសធ្វើជាព្រះសង្ឃ